ឥឡូវនេះខ្ញុំឡើងមកដល់លើហើយបងប្អូនអរគ្នាហើយពុកខ្ញុំគាត់ចាប់ផ្ដើមរៀបបច្ច័យដាក់ចូលក្នុងធុងភ្ជាប់និស័យទៅណាមកណាសុខសប្បាយជូនពរពុកម៉ែសុខភាពល្អអាយុយឺនយូរជាម្លប់ដល់កូនចៅហើយនេះពុកជាមួយនឹងតាគាត់ដាក់បច្ច័យហើយពុកគាត់ឲ្យធុកនៅកន្លែងហ្នឹងនិយាយរួមទៅកន្លែងមួយហ្នឹងបងប្អូនមកលេងគឺយើងឡើងមកដល់លើយើងមើលខាងឆ្វេងដៃទៅគឺយើងឃើញហើយបងប្អូនកន្លែងយើងបន់ស្រន់កន្លែងនេះហើយកន្លែងខាងក្រោយខ្នងពុកខ្ញុំហ្នឹងគាត់កន្លែងដែលយើងទម្លាក់លុយហើយទេសភាពនិយាយពីស្អាតអូយស្អាតបងប្អូនអរគ្នាគឺ refresh តែម្ដងបងប្អូនអរគ្នាហើយនេះទីទៀតឃើញប្អូនណានេះប្អូនចាទី ទៅណាឈុតសគេហើយហើយនឹងផ្កាឈូកហើយអង្គរៈគេនៅខាងក្រោយ ប្អូនចាទី ហើយនេះកន្លែងនេះកន្លែងយើងអុចធុកបន់ស្រន់សុំសេចក្តីសក់ពុកជាមួយតាទៅហើយនេះចាទីប្អូនចាទីខ្ញុំថ្ងៃនេះអង្គរៈប្អូនចាទីអង្គុយហិតតែអង្គុយហិតតែផ្កាទេហើយនេះដើរមកណែបន្តិចជួបព្រះនាងតូចជាមួយប្អូនរបស់ខ្ញុំនេះប្អូនថ្លៃខ្ញុំខ្ជូតខ្ជូតដែរបងប្អូននេះនេះហើយពេលយើងរៀបចំកន្លែងអុចធុកបន់ស្រន់កន្លែងមួយនឹងហើយយើងឡើងទៅលើទៅកន្លែងព្រះអង្គធំកន្លែងមួយនេះយើងរៀបចំអុចធុកខាងក្រោមនឹងហើយយើងឡើងទៅលើដើម្បីអុចធុកបន្តទៀតបងប្អូនអរគ្នាវីដេអូមានច្រើនទៀតបងប្អូនអរគ្នាខ្ញុំចងក្រងជាអាល់ប៊ុមពួរខ្ញុំផុសនេះចុចទុកជាអនុស្សាវរីយ៍ពេលខ្ញុំនៅកន្លែងការងារអបសក់ក៏បងប្អូនពេលអញ្ចឹងមានវីដេអូមួយនឹងទៅខ្ញុំតនេតនេឆែកមើលឃើញវីដេអូហ្នឹងមានក្តីសក់ពួកយើងបានជួបជុំគ្រួសារអញ្ចឹងណាបងប្អូនអរគ្នាហើយវីដេអូនឹងមានបន្តបន្តទៀតចាំមើលខ្ញុំផុសបន្តបន្តទៀតពេលដែលយើងឲ្យទុកខាងក្រោមហ្នឹងបងប្អូនឥឡូវនេះខ្ញុំឡើងមកដល់លើហើយបងប្អូនអរគ្នាហើយពុកខ្ញុំគាត់ចាប់ផ្ដើមរៀបបច្ច័យដាក់ចូលក្នុងធុងភ្ជាប់និស័យទៅណាមកណាសុខសប្បាយជូនពរពុកម៉ែសុខភាពល្អអាយុយឺនយូរជាម្លប់ដល់កូនចៅហើយនេះពុកជាមួយនឹងតាគាត់ដាក់បច្ច័យហើយពុកគាត់ឲ្យធុកនៅកន្លែងហ្នឹងនិយាយរួមទៅកន្លែងមួយហ្នឹងបងប្អូនមកលេងគឺយើងឡើងមកដល់លើយើងមើលខាងឆ្វេងដៃទៅគឺយើងឃើញហើយបងប្អូនកន្លែងយើងបន់ស្រន់កន្លែងនេះហើយកន្លែងខាងក្រោយខ្នងពុកខ្ញុំហ្នឹងគាត់កន្លែងដែលយើងទម្លាក់លុយហើយទេសភាពនិយាយពីស្អាតអូយស្អាតបងប្អូនអរគ្នាគឺ refresh តែម្ដងបងប្អូនអរគ្នាហើយនេះទីទៀតឃើញប្អូនណានេះប្អូនចាទី ទៅណាឈុតសគេហើយហើយនឹងផ្កាឈូកហើយអង្គរៈគេនៅខាងក្រោយ ប្អូនចាទី ហើយនេះកន្លែងនេះកន្លែងយើងអុចធុកបន់ស្រន់សុំសេចក្តីសក់ពុកជាមួយតាទៅហើយនេះចាទីប្អូនចាទីខ្ញុំថ្ងៃនេះអង្គរៈប្អូនចាទីអង្គុយហិតតែអង្គុយហិតតែផ្កាទេហើយនេះដើរមកណែបន្តិចជួបព្រះនាងតូចជាមួយប្អូនរបស់ខ្ញុំនេះប្អូនថ្លៃខ្ញុំខ្ជូតខ្ជូតដែរបងប្អូននេះនេះហើយពេលយើងរៀបចំកន្លែងអុចធុកបន់ស្រន់កន្លែងមួយនឹងហើយយើងឡើងទៅលើទៅកន្លែងព្រះអង្គធំកន្លែងមួយនេះយើងរៀបចំអុចធុកខាងក្រោមនឹងហើយយើងឡើងទៅលើដើម្បីអុចធុកបន្តទៀតបងប្អូនអរគ្នាវីដេអូមានច្រើនទៀតបងប្អូនអរគ្នាខ្ញុំចងក្រងជាអាល់ប៊ុមពួរខ្ញុំផុសនេះចុចទុកជាអនុស្សាវរីយ៍ពេលខ្ញុំនៅកន្លែងការងារអបសក់ក៏បងប្អូនពេលអញ្ចឹងមានវីដេអូមួយនឹងទៅខ្ញុំតនេតនេឆែកមើលឃើញវីដេអូហ្នឹងមានក្តីសក់ពួកយើងបានជួបជុំគ្រួសារអញ្ចឹងណាបងប្អូនអរគ្នាហើយវីដេអូនឹងមានបន្តបន្តទៀតចាំមើលខ្ញុំផុសបន្តបន្តទៀតពេលដែលយើងឲ្យទុកខាងក្រោមហ្នឹងបងប្អូន។